កងប្រាក់ដុល្លារមិនដឹងថាអ្នកមានអនុញ្ញាតមិនទេពេលពេញស្នាយខ្ញុំគ្មានកន្លែងស្រុកសោះអនុញ្ញាតមិនទេពេលពេញស្នាយខ្ញុំគ្មានកន្លែងស្រុក